បាទក៏សូមអរគុណគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube Standard KH Official ហើយនៅថ្ងៃនេះ Standard KH Official យើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវជាព័ត៌មានថ្មីក្តៅដែលកំពុងតែផ្ទុះនៅតាមបណ្ដាញសង្គមដើម្បីលោកយាយមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសម្ដាប់នៅទស្សនាវីដេអូនៅក្នុង Channel Standard KH Official យើងខ្ញុំមកពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព្រឹត្តិការណ៍កីឡាថ្មីថ្មីនៅក្នុងដៃអស់លោកអ្នកផ្នែកនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងបុរសទៀបមៀតកណាល់ណាល់បាទគេហៅថាដៃភ្លើងជើងរន្ទះណារឿងសុភ័ណ្ឌគាត់នៅលឺរហស្សនាមស្គាល់តែម្ដងនេះបានសាកសមជាអ្នកប្រយុទ្ធរឿងសុភ័ណ្ឌបន្ទាប់ពីផ្ដួលកីឡាករបរទេសឲ្យសន្លប់នៅសង្វៀនថោនម៉ាហ្វៃរូបគេមានបំណងចង់ជប់កីឡាករកំពូលថៃដែលខ្លាំងគូសមដែរគឺកីឡាករឆាងភឿចេះស្ដាហ្នឹងពុកម៉ែបងប្អូនបានជប់មែននឹងកក្រើកសង្វៀនហើយគូនេះចេះសំណុំពរចង់ជប់កីឡាករខ្លាំងខ្លាំងអញ្ចឹងមកទើបឆាប់រីកចម្រើនហ្នឹងពុកម៉ែបងប្អូនអញ្ចឹងតាក់ទងទៅនឹងរឿងសុភ័ណ្ឌបានប្រកាសចង់ជួបឆាងភឿហើយរឿងសុភ័ណ្ឌគេធ្លាប់ប្រកួតជាមួយឆាងភឿដែរក៏ប៉ុន្តែគឺចាញ់ឆាងភឿដោយបោះបង់ការប្រកួតកាលនោះការប្រកួតនៅសង្វៀនប៉ូលី3ដោយបញ្ហាភ្លាត់ដៃណាបញ្ហាមានរបួសដៃពេលប្រកួតអញ្ចឹងបើតាមការទស្សនាវីដេអូពេលប្រកួតរបស់ដៃភ្លើងជើងរន្ទះរឿងសុភ័ណ្ឌកាលនោះគឺឃើញថាឬសុភ័ណ្ឌគឺចាញ់ចាប់គេដាច់តែម្ដងចាញ់ចាប់គឺឆាងភឿកាច់ឡើងខ្មោនៅនឹងគៀនសង្វៀនតែម្ដងចូលនឹងឆាងភឿនេះគឺចូលចាប់ពុបគឺដឹងតែឬសុភ័ណ្ឌបែកខ្នងដួលដល់ក្តារណាកាច់មូដល់ក្តារភ្លាមតែម្ដងអញ្ចឹងនេះវាជាសាច់រឿងមួយដែលយើងពិបាកក្នុងការតទល់ជាមួយនឹងកីឡាករឆាងភឿដែលឆាងភឿគេរឹងហើយរឿងសុភ័ណ្ឌរៀងជ្រាយចំហក៏ប៉ុន្តែមើលទៅតាមក្បាច់ស្នៀតប្រយុទ្ធគឺឃើញថារឿងសុភ័ណ្ឌល្អជាងឆាងភឿដោយសារអីគឺដៃរបស់រឿងសុភ័ណ្ឌវាយច្បាស់ធ្ងន់ការទាត់គូសំណាអាចស៊ីគ្នាជាមួយឆាងភឿបានក៏ប៉ុន្តែអ្វីដែលយើងចាញ់គេដាច់តែម្ដងគឺចាញ់ចំហការកាច់ណាការកាច់អញ្ចឹងយើងមើលទៅកីឡាករឆាងភឿរៀងរើរបស់គេណាកាយសម្បទារបស់គេគឺមាំមួនសមសួនណាតែរឿងសុភ័ណ្ឌរបស់យើងរៀងទៀបជាងឆាងភឿបន្តិចដូច្នេះហើយមានអីទេបើសិនជាកម្មវិធី Mafai Cambodia ដែលរៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍ Town Full HD TV បើសិនជារៀបចំឲ្យរឿងសុភ័ណ្ឌប៉ះកីឡាករឆាងភឿមែនជួបបាសជាកក្រើកនៅសង្វៀន Mafai ហើយមានការព្រួយបារម្ភទៀតបើសិនជារឿងសុភ័ណ្ឌវាយឆាងភឿមិនត្រឡប់ទេគឺដឹងតែចាប់របស់គេនៅនាទីទី6ឡើងទៅអាចនឹងពិបាកណាណាអាចនឹងពិបាកដោយសារអីគឺដោយសាររឿងសុភ័ណ្ឌចាញ់សុខទៀតរឿងសុភ័ណ្ឌចាញ់កាច់ចាញ់សុខដោយឆាងភឿគេល្អមែនតើគឺល្អចាប់និងល្អសុខនឹងមកគឺគេល្អល្អមែនតើមិនមែនល្អលេងលេងទេពុកម៉ែបងប្អូនការប្រកួតយើងនៅស្រាប់ហើយជាមួយកែរំចង់កាលនោះក៏កែងរំចង់ពិបាកក្នុងការវាយជាមួយនឹងកីឡាករឆាងភឿនេះដែរគឺដោយសារអីគឺដោយសារឆាងភឿនេះគេរឹងណាគេរឹងរឹងហើយគេវាយច្បាស់ទៅទៀតរឹងហើយច្បាស់ទៀតអញ្ចឹងការនោះគឺការប្រកួតនៅ BTV គឺឃើញថាការចាញ់ឈ្នះគ្នាគឺដោយមានភាពចម្រុងចម្រាស់ឡាំប៉ាក៏ប៉ុន្តែឆាងភឿមិនមែនឡាំប៉ាតែជាមួយកែងរំចង់ទេគឺឡាំប៉ាពេលដែលប្រកួតជាមួយនឹងកីឡាករឡាវចន្ទ្រាក៏មានភាពមិនប្រក្រតីឡាំប៉ាដើរចុះពីសង្វៀនដូចគ្នាឆាងភឿមិនមែនមកប្រកួតនៅស្រុកខ្មែរតែពីរដងជាមួយនឹងកែរំចង់និងឡាវចន្ទ្រាទេគេធ្លាប់មកប៉ះកីឡាករឡាវស៊ីណាតគេធ្លាប់មកប៉ះរឿងសុភ័ណ្ឌម្ដងរួចមកហើយនៅធីវីប៉ូលី3ណាគេធ្លាប់មកប៉ះរឿងសរតណាដែលរៀបចំឡើងនៅសង្វៀនថោនកាលនោះក៏មានកីឡាករប៊ូខាវដែលជាជើងខ្លាំងកម្រិតកំពូលរបស់ថៃក៏មកចូលរួមប្រកួត
នៅសង្វៀនម៉ាហ្វៃកម្ពុជាដែរកណ្ណោះគឺឃើញថាឆាងភឺនេះគេបានបដូលកីឡាកររឿងសរវ័តតាត់ឲ្យខូចដៃយើងដឹងស្រាប់ហើយរឿងសរវ័តគឺគាត់មិនទាន់ជាដៃស្រួលបួលទេតែគាត់ទទួលការប្រកួតជំនួសកីឡាករកែវរំចង់ដែលកែវរំចង់កាលនោះគឺមានបញ្ហាច្រើនដែលមិនអាចពណ៌នាបានដូច្នេះក៏មិនអាចចូលរួមប្រកួតបានដូចគ្នាណាមិនអាចចូលរួមប្រកួតបានដូចគ្នាអញ្ចឹងតាកតងទៅនឹងសាច់រឿងទាំងអស់ពួកម៉ែបងប្អូនចូលរួមខមមិនមើលបើសិនជារឿងសុភ័ណ្ឌប៉ះឆាងភឹកនរណាអ្នកទទួលបានជ័យជំនះអញ្ចឹងសាច់រឿងមានតែប៉ុណ្្នឹងទេជាចុងក្រោយស្តង់ដារ KX Official សូមជម្រាបលា Ha eh ha eh ha eh